សារព័ត៌មានយោបល់ស៊ីទ្រុបណាល់ចុះផ្សាយថារុស្ស៊ីបាត់បង់កងទ័ពហក់ឡើង84នាក់ហើយគណៈមហាអំណាចនេះទំនងនៅសល់កងទ័ពប្រមាណជាង250,000នាក់ប៉ុណ្ណោះរុស្ស៊ីថ្មីៗនេះបានប្រកាសថាខ្លួនគេមានកងទ័ពប្រយុទ្ធនៅលើសមរភូមិ1,320,000នាក់ហើយប្រកាសធ្វើកំណត់កងទ័ព180,000នាក់ថែមទៀតនេះបើយោងតាមការចុះក្រិតរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនរុស្ស៊ីក៏បានប្រកាសឯថាទ័ពបម្រុងរបស់ខ្លួនមុនសង្គ្រាមដែលរុស្ស៊ីឃ្លាតពីអ៊ុយក្រែននេះរុស្ស៊ីប្រកាសថាខ្លួនគេមានទ័ពប្រមាណ1,000,000នាក់ឥឡូវនេះយោងតាមសេចក្តីប្រកាសរបស់វិមានក្រមឡានការធ្វើកំណានកងទ័ព18,000,000នាក់នេះរុស្ស៊ីអានថានឹងធ្វើឲ្យកងទ័ពរបស់មហាអំណាចនេះកើនដល់ទៅ1,500,000នាក់គឺបន្ទាប់ពីប្រតិកម្មដាយ៉ាណាអ្នកស្រាវជ្រាវមើលឃើញថារុស្ស៊ីនៅពេលដែលបាត់បង់កងទ័ពរយៈពេលសង្គ្រាមជាង2ឆ្នាំ6ខែមកនេះដែលបាត់បង់ជាងរុស្ស៊ីធ្វើសង្គ្រាមនៅលើទឹកដីអាហ្គានីស្ថានទៅទៀតនេះគឺជារឿងដែលមិនអាចជឿចំពោះសេចក្តីប្រកាសព័ត៌មានរបស់វិមានក្រមឡាំងទីហើយជាស្ដែងការចុះផ្សាយមួយទៀតដោយទស្សនាវដ្ដី Newsweek កាលពីថ្ងៃទី23កញ្ញានេះបានរកថារុស្ស៊ីបាត់បង់ទ័ពហក់ឡើងដល់ទៅជាង80,000នាក់ហើយទស្សនាវដ្ដី Newsweek ស្រង់ប្រភពស្រាវជ្រាវរបស់ទស្សនាវដ្ដី The Wall Street Journalបានដឹងថារុស្ស៊ីបាត់បង់ទ័ពហក់ឡើងជាង80,000នាក់នេះក្នុងនោះទ័ពរបស់រុស្ស៊ីស្លាប់នៅក្នុងសមរភូមិស្លាប់ក្រៅសមរភូមិគឺមាន20,000នាក់និងរងរបួស60,000នាក់ដែលតួលេខនេះទស្សនាវដ្ដី Wall Street Journal អះអាងថាស្រង់ពីប្រភពចារកម្មរបស់ពួកបច្ចឹមប្រទេសចំណាយឯអ៊ុយក្រែនវិញ Wall Street Journal ចុះផ្សាយថាអ៊ុយក្រែនបាត់បង់ទ័ពប្រមាណជា48,000នាក់ក្នុងនោះស្លាប់ទ័ព80,000នាក់និងទ័ពរងរបួស40,000នាក់អ៊ុយក្រែននៅមុនសង្គ្រាមផ្ទុះឡើងរដ្ឋាភិបាលអ៊ុយក្រែនរបស់ប្រធានាធិបតីវ៉ូឡូឌីមីរ ហ្សេឡែនស្គីបានបញ្ចេញតួលេខថាកងទ័ពរបស់ប្រទេសអ៊ុយក្រែនមានតែ25,000នាក់ប៉ុណ្ណោះហើយទ័ពបម្រុងមានប្រមាណជា40,000នាក់អ៊ុយក្រែនបានប្រកាសថាខ្លួនគេធ្វើកំណែកងទ័ពដោយទ័ពស្ម័គ្រចិត្តភ្លាមៗនៅពេលដែលសង្គ្រាមផ្ទុះនៅរយៈពេល6ខែដំបូងអ៊ុយក្រែនប្រកាសថាទីរបានទ័ពនិងទ័ពស្ម័គ្រចិត្តកាន់អាវុធប្រយុទ្ធនៅលើសមរភូមិដល់ទៅ70,000នាក់ចុងក្រោយអ៊ុយក្រែនធ្វើកំណែនកងទ័ព15,000នាក់ហើយកំពុងធ្វើកំណែនកងទ័ព15,000នាក់ទៀតយ៉ាងណាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ហ្សេឡែនស្គីបានថ្លែងថាទ័ពរបស់ប្រទេសរបស់លោកគឺស្លាប់31,000នាក់ប៉ុណ្ណោះនិងរងរបួសប្រមាណជា15,000នាក់តែគីបូគ្រីតនេះចំពោះរុស្ស៊ីណាវិញក្រោយពីបាក់ទ័ពពីរលើកនៅសមរភូមិខាគីវនិងសមរភូមិខឺសិននៅខែកញ្ញានិងខែតុលាឆ្នាំ2022នៅពេលដែលរុស្ស៊ីសម្រេចដកទ័ពយ៉ាងប្រផាត់ប្រភិញចេញពីភីខាន់ជឿនៃទីក្រុងគីវរុស្ស៊ីផ្ដើមរើសទ័ពដំបូង15,000នាក់ទៅ20,000នាក់តែនៅពេលចាប់ផ្ដើមរើសទ័ពដំបូងគេសង្កេតឃើញយុវជនរបស់រុស្ស៊ីមានការស្ម័គ្រចិត្តច្រើនក្នុងការកាន់អាវុធតែដល់ដំណាក់ការរើសទ័ពលើកទី2កំណត់ឲ្យបាន20,000នាក់ទៅ25,000នាក់នោះបែបជាប្រជាជនរុស្ស៊ីយុវជនរុស្ស៊ីធ្វើបាតុកម្មនៅទីក្រុងមូស្គូនិងទីក្រុងសេនសេទៀតប្រឆាំងនឹងការធ្វើកំណត់កងទ័ពហើយប្រឆាំងនឹងសង្គ្រាមផងដែរ
ក្នុងការធ្វើបាតកម្មរបស់និស្សិតយុវជនរុស្ស៊ីភ្លាមភ្លាមនោះសមត្ថកិច្ចប៉ូលីសវាយបង្ក្រាបនិងចាប់ខ្លួននិស្សិតរាប់រយនាក់ភ្លាមភ្លាមហើយបំបែកវងការធ្វើបាតកម្មបាតកម្មនៅតែផ្ទុះតិចតួចប៉ុណ្ណោះរហូតដល់ស្ងប់ស្ងាត់ទៅវិញទីបំផុតការធ្វើកំណែកម្មតក៏ចាប់ដើមយុវជនក៏ចាប់ដើមរត់ចាកចេញពីប្រទេសទៅនៅប្រទេសជិតខាងដែលបានប្រមាណថាយុវជនរបស់រុស្ស៊ីរត់ចេញពីប្រទេសជិតខាងប្រមាណជា50នាក់ហើយប្រជាជនរុស្ស៊ីទាំងប្រុសទាំងស្រីទាំងមនុស្សចាស់បានរត់ចាកចេញពីប្រទេសជាង2លាននាក់នេះបើតាមការអះអាងរបស់លោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកដែលបានថ្លែងនៅឯវេទិកាកំពូលនៃអង្គការយុតិណាតូកាលពីថ្ងៃទី12កក្កដានៅទីក្រុងវ៉ាសិនតោនរុស្ស៊ីធ្វើកំណែនកងទ័ពបរិបទាំង18ម៉ឺនអ្នកទីនេះគឺ5លើកមកហើយការធ្វើកំណែនកងទ័ពរបស់រុស្ស៊ីបរិបានដោយការកំណត់នោះមានន័យថារុស្ស៊ីបង្កើនកងទ័ពកន់ឡើងប្រមាណជា71លានអ្នកហើយតែស្ថានភាពជាក់ស្ដែងគេថាតើទ័ពបម្រុងរបស់រុស្ស៊ីនៅឯណាដែលអាចតាមមាន1លានអ្នកដើម្បីជួយច្បាំងនៅលើសមរភូមិនៅពេលដែលទ័ពប្រយុទ្ធឬទ័ពសកម្មគ្រោះថ្នាក់នឹងផាត់ផាយកម្លាំងប្រយុទ្ធនោះរុស្ស៊ីធ្វើកំណែនកងទ័ពក៏ចាប់បង្ខំអ្នកទោសអ៊ុក្រែនឲ្យកាន់អាវុធប្រយុទ្ធនៅលើសមរភូមិផងដែរអ្នកទោសស្ត្រីក៏រុស្ស៊ីបង្ខំឲ្យកាន់អាវុធប្រយុទ្ធដូចនឹងអ្នកទោសប្រុសផងដែរគឺកាន់អាវុធនៅលើសមរភូមិជប់មករុស្ស៊ីធ្វើកំណែនកងទ័ពបញ្ជូនពួកគេវឹកវើនៅក្បែរសមរភូមិផ្ទាល់តែម្ដងប៉ុន្តែជារឿយៗក៏មានការលេចធ្លាយពីការរត់ចោលអង្គភាពរបស់ខ្លួនផងដែរនៅពេលដែរពួកគេត្រៀមចូលប្រយុទ្ធនៅសមរភូមិគឺយុវជនដែលត្រូវបានគេចាប់បង្ខំនោះបានព្យាយាមរត់ចោលបន្ទីរបស់ខ្លួនតែក៏ត្រូវបានមេបញ្ជាការថ្នាក់លើរបស់ពួកគេចាប់បានធ្វើទរណកម្មបាតុជាតិចំនួនកងទ័ពរុស្ស៊ីបាត់បង់ឡានដតជាង80នាក់ស្លាប់20នាក់តែបណ្ដាញផ្សាយព័ត៌មាន BBC ចុះផ្សាយកាលពីថ្ងៃថ្មីថាគេរកឃើញក្នុងសពរបស់យុវជនរុស្ស៊ីដែលបានបាត់បង់ជីវិតនៅក្នុងសមរភូមិយកទឹកកប់នៅក្នុងទឹកដីរបស់រុស្ស៊ីតែជាង9នាក់ប៉ុណ្ណោះបណ្ដាញផ្សាយព័ត៌មាន BBC បានថាប្រជាជនរុស្ស៊ីគ្រួសាររបស់ពួកគេមិនដឹងថាកូនរបស់ពួកគេចៅរបស់ពួកគេនៅរស់រានមានជីវិតរយ៉ាងណានោះទីពេលខ្លះគឺបាត់ដំណឹងឈឹងតែម្ដងដែលមើលទៅគ្រួសារទាំងនោះយល់ថាកូនរបស់ពួកគេអាចនឹងបាត់បង់នៅលើសមរភូមិតែសារតែពុំទទួលបានដំណឹងពីកូននឹងចៅនោះទីអ្នកជំនាញអ្នកវិភាគមើលឃើញថាលោកឡាឌីវីពូទីនដែលបញ្ជាឫទ្ធទ័ព18ម៉ឺនអ្នកជាដំណាក់ការទី5នេះវាមានន័យថាវាដូចនឹងការចុះផ្សាយរបស់ទស្សនាវដ្តី Newsweek ដែលបានចុះផ្សាយកាលពីថ្ងៃទី22កញ្ញានេះថាចំនួននៃទ័ពរបស់រុស្ស៊ីបាត់បង់ហក់ឡើងជាង80ម៉ឺនអ្នកនោះវាអាចជាតួលេខត្រឹមត្រូវមួយផងដែរហើយថាចំនួននេះបើធៀបនឹងសម័យសហភាពសូវៀតដែលលើកទ័ពចូលទៅប្រទេសអាហ្គានីស្ថានកាលពីទសវត្សរ៍ 1980រយៈពេលតែមួយឆ្នាំនេះគឺសហភាពសូវៀតបាត់បង់ទ័ព 25,000 នាក់មានន័យថាគឺខុសគ្នា35ដងបើធៀបនឹងទ័ពរបស់លោកពូទីនធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាង2ឆ្នាំ6ខែមកនេះទូលេខរបស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនតែងតែចេញផ្សាយជារៀងរាល់ថ្ងៃអំពីការបាត់បង់កងទ័ពរបស់រុស្ស៊ីនៅសមរភូមិថ្ងៃនេះសារព័ត៌មានរបស់អ៊ុយក្រែន
សារព័ត៌មាន Defense Express ឈប់សាយថារុស្ស៊ីបាត់បង់ទ័ព24ម៉ោងនៃការប្រយុទ្ធពីថ្ងៃទី21 22កញ្ញានេះគឺបាត់បង់ទ័ពផលានបតៅ1460នាក់ក្រសួងការពារជាតិអ៊ុយក្រែនអង្គការតរបរុស្ស៊ីបាត់បង់ពី 1,000 នាក់ឡើងទៅក្នុងមួយថ្ងៃតែយ៉ាងណាការឈប់សាយរបស់ទស្សនាវដ្តីវ៉ាស៊ីតរុកណាលដែលថាកងទ័ពរុស្ស៊ីបាត់បង់ផលានបតៅជាង80,000នាក់នោះមិនមានឃើញប្រតិកម្មពីក្រសួងការពារជាតិស៊ីនោះទីអៃរុស៊ីក៏មិនឃើញបដិសេធចំពោះរបាយការណ៍របស់វ៉ាស៊ីតរុកណាលផងដែរ